ពុទ្ធកសិយាព្រះអង្គព្រះបានចំពោះគុណកសលញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាថ្ងៃនេះជាថ្ងៃសិលថ្ងៃច័ន្ទ15រួចខែពិសាខយកសមមកឯនោះចូលសម្រាប់ពិសាខពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី14ខែឧសភាឆ្នាំ2018ជាថ្ងៃបុណ្យជាថ្ងៃល្អជាថ្ងៃដែលញាតិញោមពុទ្ធបរិស័ទបានធ្វើបុណ្យបានធ្វើនៅអំពើល្អតែតាមទំនៀមទម្លាប់ខ្មែរបុរាណរហូតដល់សព្វថ្ងៃលោកឲ្យឈ្មោះហៅថាថ្ងៃសិលគឺថ្ងៃដែលញាតិញោមពុទ្ធបរិស័ទរៀបចំកាយវិការចិត្តអញ្ជើញមកវត្តដើម្បីធ្វើទានដើម្បីរក្សាសិលដើម្បីភាវនាហើយមុននេះមកឬញាតិញោមមានប្រសាសន៍អំពីថានិច្ចសិលយល់មកក៏សិលមានច្រើនអំណថ្ងៃនេះគឺញាតិញោមទាំងអស់គ្នារួមរក្សានៅសិល5សិលរមហើយញាតិញោមមានប្រសាសន៍អំពីនិច្ចសិលយល់យល់ទេនិច្ចសិលមានថាម៉េចអូនជានិច្ចការហ្នឹងឯកោមិនអងបើបញ្ចសិលសិល5ជានិច្ចសិលកណាអត់ដឹងដែរកណាយល់ថាសិលនិច្ចសិលលោកសរសេរណោដាសាអេកនឹងចជើងចសោដាសាអីសោដាសាអីនឹងលនិច្ចនិច្ចអានថានិច្ចសិលណាដឹងខោតនឹងត្រូវបងជួយប្រាប់និច្ចនិច្ចប្រែថាជារៀងរហូតរាល់ថ្ងៃនឹងនិច្ចកាលសិលសិលគឺគុណធម៌ដែលញាតិញោមផ្លូវល្អបានអប់រំកាយវិការចិត្តទៅតាមសិក្ខាបទដែលញោមស្ម័គ្ររសាដល់ខ្លួនឯងខ្លះគេហៅនិច្ចសិលខ្លះហៅបញ្ចសិលដូចគ្នាដែរគុណនិច្ចសិលយល់មកគឺគុណធម៌បញ្ចសិលតែការមាននៅក្នុងជីវិតរបស់ញោមដោយសារការរសាសិលនិច្ចសិលគឺសិល5គឺសំដៅយកសិក្ខាបទទាំង5កាលណាបញ្ញោមរក្សាសិក្ខាបទទាំង5ជានិច្ចកាលជារៀងរាល់ថ្ងៃនៅវត្តនៅផ្ទះនៅកន្លែងធ្វើការនៅទីណាក៏ដោយលោកឲ្យឈ្មោះហៅថាញោមមានសិលញោមមានគុណធម៌ញោមមានអំពើល្អនៅក្នុងជីវិតរបស់ញោមជារៀងរាល់ថ្ងៃរៀងរាល់ពេលហើយនិច្ចសិលនេះគឺញាតិញោមពុទ្ធបរិស័ទត្រូវរក្សារាល់ថ្ងៃណាបើមិនរក្សាទេ
ញោមមិនមានគុណធម៌ញោមមិនមានអំពើល្អហើយមិនបានសុខនៅក្នុងជីវិតរបស់ញោមទេឧទាហរណ៍ថាញោមមានប្រពន្ធញោមមានប្តីហើយមិនស្មោះត្រង់ជាមួយគ្នាក្បត់គ្នាអញ្ចឹងតែញោមមិនរក្សាជាប់ជានិច្ចក្នុងការស្មោះត្រង់ជាមួយគ្នាញោមមិនមានគុណធម៌ញោមមិនមានអំពើល្អញោមមិនមានសេចក្តីសុខនៅក្នុងជីវិតរបស់ញោមទេគឺមានការឈ្លោះប្រកែកបែកបាក់គ្នាជួនកាលសម្លាប់គ្នាក៏មានយល់មកគណាបិទ្ធគុណអញ្ចឹងកាមេសុមិច្ឆាចារាហ្នឹងឲ្យញាតិញោមពុទ្ធបរិស័ទហ្នឹងរក្សាសិក្ខាបទហ្នឹងជារៀងរាល់ថ្ងៃមិនមែនត្រឹមតែថ្ងៃសិលហ្នឹងទេមិនមែនតែនៅវត្តហ្នឹងទេគឺគ្រប់ពេលវេលាគ្រប់ជីការទីកន្លែងទាំងអស់ហើយមុសាវាទាកុហកបោកប្រាស់កេងប្រវ័ញ្ចអ្នកដទៃហ្នឹងក៏ដូចនោះដែរកាលណាបើយើងកុហកគេបោកប្រាស់គេកេងប្រវ័ញ្ចគេគឺយើងមិនបានសុខទេញោមនឹងមានសេចក្តីទុក្ខមានទុក្ខនៅក្នុងជីវិតរបស់ញោមនឹងនៅក្នុងគ្រួសាររបស់ញោមនឹងអឺជាពិសេសដោយកលែងធ្វើការប្រទេសដែលគេមានច្បាប់កាលណាបញ្ញោមក៏ហត់គេគឺថាពីខូន credit ខូនឈ្មោះឲ្យគេលែងឲ្យធ្វើការអញ្ចឹងញោមហ្នឹងអឺហើយគ្រឿងសវឹងក៏អញ្ចឹងសរាមេរយៈមជ្ឈបមាតដ្ឋានាវិរៈមនីសិក្ខាបទានសមាធិយាមិគឺញាតិញោមក្រេបនៅទឹកស្រវឹងកាលណាបើក្រេបនៅទឹកស្រវឹងទៅវាមានរឿងច្រើនញោមញោមដឹងហើយនៅក្នុងសង្គមយើងជាពិសេសដូចជាការធ្វើដំណើរចិត្តឆ្ងាយតាមឡានតាមលំអតាមម៉ូតូជាដើមគឺគ្រោះថ្នាក់ណាស់ក៏នៅស្រុកខ្មែរហើយនៅស្រុកនេះក៏អញ្ចឹងយល់ច្បាប់ប៉ូលីសច្បាប់រដ្ឋាភិបាលគេមិនឲ្យក្រេបទឹកស្រវឹងលើសពីកំណត់ហើយបើថាស្រវឹងហើយកុំបាក់បងអញ្ចឹងបើយើងមិនគ្រោះថ្នាក់ដល់ជីវិតរបស់យើងបើយើងគ្រោះថ្នាក់ទៅដល់សុខភាពរបស់យើងដែរគ្រឿងស្រវឹងហ្នឹងយល់មកបាទហើយដល់ពេលយើងក្រេបគ្រឿងស្រវឹងយូរយូរទៅអត់ទេបានអត់អត់បានវាខ្លាយទៅជាញៀនអានឹងក៏ជាគ្រោះថ្នាក់មួយជីវិតរបស់យើងខ្លាយទៅជាជីវិតផ្សេងមិនមែនជីវិតសាមញ្ញមិនមែនជីវិតល្អដូចតែយើងកើតពីផ្ទៃនៃមេត្តារបស់យើងបរិសុទ្ធថ្លាល្អនឹងយំណាលោកប្រឡាក់ដោយគ្រឿងញៀនគ្រឿងសរងឯផ្សេងផ្សេងរឿងបាណាតិបាតាវិរមនីសិក្ខាបទាំងសមាធិយាមិគឺមិនសម្លាប់សត្វក៏ញាតិញោមកាលណាបើសារនៅសិក្ខាបទ5មិនទី1មិនសម្លាប់សត្វហ្នឹងគឺថាញោមមានមេត្តាញោមមានករុណាញោមមានមុទិតាញោមមានឧបេក្ខាគឺស្រឡាញ់សត្វដទៃដូចជាជីវិតរបស់ខ្លួនឯងអញ្ចឹងក៏ឲ្យកាលណាបើមានសេចក្តីស្រឡាញ់ច្រើនវាបន្ថយនៅសេចក្តីស្អប់ច្រើនក៏បើមានសេចក្តីស្លូតត្រង់អាណិតដល់អ្នកដទៃនឹងច្រើន
វាចុះថយនៅសេចក្តីថ្នាំងថ្នាក់កុំគួនកុំហឹងកុំហឹងខឹងអ្នកដទៃនឹងវាច្រើនចឹងហើយយើងអប់រំចិត្តរបស់យើងនឹងឲ្យថយចុះនៅកំហឹងនៅទោសៈនៅក្នុងជីវិតរបស់យើងនឹងចឹងហើយយើងយល់ពុទ្ធបរិស័ទឃើញស្លាប់ហើយកាលណាបើមនុស្សសម្លាប់សត្វដទៃសម្លាប់មួយសម្លាប់ពីរសម្លាប់យូរយូរទៅសម្លាប់កាន់តែច្រើនឡើងខ្លាចទៅហ្មងស្លាប់ទៅយូរយូរទៅដល់ធំអឺនឹងសម្លាប់ពីតូចរហូតដល់ធំសម្លាប់ពីតិចរហូតដល់ច្រើនយើងយូរគិតថាមិនបាបអីទេសត្វទាំងអស់ហ្នឹងកើតដើម្បីយើងតាយើងសម្លាប់វាទីណាក៏បានដែរខ្លះថាអញ្ចឹងមែនតែជាមានមិច្ឆាទិដ្ឋិអញ្ចឹងទៅណាអញ្ចឹងហើយបានជាព្រះសម្មាសម្ពុទ្ធព្រមមកគ្រូនៃយើងថ្ងៃមួយបានយើងទៅប្រោះព្រៀងព្រៀងសម្លាប់សត្វហ្នឹងណាញោមណាអូសួរព្រៀងនឹងថាព្រៀងតើអ្នកឯងយកគូចងគូនៅក្នុងគេហដ្ឋាននឹងដើម្បីអីគឺថាដើម្បីសម្លាប់ដែលយើងទៅតាមសម្លាប់ធ្វើអីសម្លាប់ដើម្បីឲ្យសត្វទាំងអស់ហ្នឹងទៅកាន់ឋានសួគ៌អូទៅកាន់ឋានសួគ៌អញ្ចឹងព្រះសម្មាសម្ពុទ្ធប្រមុខគឺយើងសួរព្រៀងថាអញ្ចឹងព្រៀងមានកូនប្រុសស្រីទេមានតែមានអញ្ចឹងមិនក៏ព្រៀងមកសម្លាប់កូនប្រុសស្រីឲ្យទៅកាន់ឋានសួគ៌ដែរទៅអញ្ចឹងទៅក៏អូមិនអញ្ចឹងមិនឆ្ងល់ដល់ពេលសម្លាប់កូនឯងនឹកខកចិត្តមិនហ៊ានសម្លាប់នឹកឆ្ងល់សួរព្រះមិនអញ្ចឹងព្រះអង្គទៅសម្លាប់កូនខ្លួនឯងឲ្យឡើងទៅកាន់ឋានសួគ៌អញ្ចឹងពុកព្រៀងថាសម្លាប់សត្វដតីនឹងឡើងកាន់ឋានសួគ៌មិនគុំនឹងសម្លាប់កូនខ្លួនឯងនឹងកាន់ឋានសួគ៌ដែរទៅអញ្ចឹងបានព្រះអង្គពន្យល់ថាមនុស្សគ្រប់រូបទាំងអស់មិនមានឋានៈទេកើតមកនោះគឺថាកើតមកតាមកម្មរៀងរៀងខ្លួនឋានៈក្សត្រៈឋានៈព្រាហ្មណៈឋានៈវេស្យៈឋានៈសូត្រៈហ្នឹងមិនមែនកើតមកជាមួយនឹងជីវិតរបស់ខ្លួនឯងទេគឺមានតែកម្មមួយគូតដែលកើតមកជាមួយណាយើងធ្វើកម្មយ៉ាងណាគឺបានយ៉ាងហ្នឹងបើទោះបីជាកើតមកក្នុងតកោស្រេចប៉ុន្តែបើធ្វើអំពើអាក្រក់បានក្រក់ធ្វើបាបកម្មគឺបានទុកបានទុកតកោស្រេចនឹងឯងខ្លាយទៅជាថោកទាបខ្លាយទៅជាមនុស្សអាក្រក់មិនមានគុណធម៌អញ្ចឹងក៏ព្រៀមនឹងភ្ញាក់រលឹកជឿនៅការទូន្មានរបស់ព្រះសម្មាសម្ពុទ្ធហើយក៏លែងគូទាំងអស់នឹងទៅព្រោះមិនហ៊ានសម្លាប់កូនខ្លួនឯងញោមណាអញ្ចឹងបើយល់ថាសម្លាប់អ្នកដតីឲ្យទៅកើតឋានសួគ៌ឲ្យបានសេចក្តីសុខសេចក្តីចម្រើនតើសម្លាប់ខ្លួនឯងញោមណាចាំមកខ្លួនឯងយូរអញ្ចឹងដែរសម្លាប់ខ្លួនឯងទៅកាន់ឋានសួគ៌ណាញោមណាចង់រួចដែរសម្លាប់គេអញ្ចឹងការសម្លាប់សត្វហ្នឹងគឺបន្ថយនៅទោសៈបង្កើននៅសេចក្តីស្រឡាញ់សេចក្តីអាណិត
អសូរចំពោះជីវិតសត្វដតីណាយមណាបើហើយអតនីទានហ្នឹងក៏អញ្ចឹងដែរយមណាអតនីទានកាលណាបើយមរសាទៅញោមមានសន្តិភាពនៅក្នុងចិត្តនៅក្នុងជីវិតរបស់ញោមញោមផ្ដាល់នៅអភ័យដល់អ្នកដតីទុកទុកសិនណាគេមិនខ្លាចគេមិនភ័យចំពោះខ្លួនឯងមានលើកតបដាក់នឹងសិនណាដូចជាញាតិញោមពុទ្ធបរិស័ទដែលអញ្ជើញមកវត្តយកមកទុកស្បែកជើងនៅកន្លែងណាពយួរខោអាវនៅកន្លែងណាដាក់កាបូបនៅកន្លែងណាកាលណាបើញោមដឹងថាអ្នកទាំងអស់គ្នានឹងរក្សាសិល5មិនលួចទ្រព្យអ្នកដតីគឺអត់មានខ្លាចទេអត់មានភ័យខ្លាចបាត់អ្នកនេះយកអ្នកនោះយកបាត់ស្បែកជើងបាត់លុយបាត់កាក់បាត់មានបាត់ប្រាក់គឺមានសន្តិភាពនៅក្នុងចិត្តនៅក្នុងជីវិតរបស់ញោមនឹងអញ្ចឹងអត់ខ្លាចទេកាលណាបើញោមមិនមានសង្ខារបត់ទី2ហ្នឹងគឺអតនីយទានហ្នឹងគឺខ្លាចតែម្ដងព្រោះអញ្ចឹងហើយបានជានៅស្រុកខ្មែរគឺថាញាតិញោមពុទ្ធបរិស័ទសូម្បីតែទៅចូលរួមបន់ហ្នឹងក៏យកតំណប់ជើងដាក់នៅក្នុងហោប៉ៅខ្លះចងចង្កេះទុកកាន់អង្គុយនៅលើតំណប់ជើងក៏មានឬក៏អ្នកខ្លះចាស់សោទៀតនេះមកឃើញប្រអប់សុខចងក្បាត់ចង្កេះអញ្ចឹងដោយសារអីដោយសារតែយើងមិនមានសិក្ខាបទទី2ហ្នឹងមិនមានសិលនៅក្នុងសិក្ខាបទទី2ហ្នឹងយើងអត់មានសន្តិភាពយើងមិនមានការអភ័យគឺមានភ័យរហូតខ្លាចបាត់ទ្រព្យសម្បត្តិនឹងឯងអញ្ចឹងហើយបានជាយើងត្រូវរក្សាសិក្ខាបទទាំង5ហ្នឹងឲ្យជាប់ជានិច្ចនៅទីកន្លែងណាទៅដោយទើបយើងមានសិលគឺមានគុណធម៌នៅក្នុងជីវិតរបស់យើងហ្នឹងហើយនិច្ចសិលហ្នឹងជាសិលកើតមានជានិច្ចចំពោះញោមជាសិលដែលញោមរក្សាជានិច្ចចំពោះញោមគ្រប់គ្នាឬក៏លោកហៅមួយទៀតថាបัญចសិលគឺសិល5ព្រោះបัญចប្រែថា5ព្រោះហើយ5ហ្នឹងគឺសំដៅយកសិក្ខាបទទាំង5ហ្នឹងឯងតាណាតកតាអត្តនេតិមីតាមេតមេឆាចារាមុសាវាទាហើយនឹងសុរាមេរយៈអូសិក្ខាបទទាំង5ហ្នឹងលោកហៅថាបัญចសិនចាំព្រះអង្គទេសិក្ខាបទសិក្ខាបទគឺជាផ្លូវគឺជាវិន័យគឺជាច្បាប់ដែលយើងអប់រំកាយវិជ្ជាចិត្តរបស់យើងទៅតាមនឹងទើបយើងមានសិលញោមណាអញ្ចឹងញោមយល់ពីនិច្ចសិលអំពីបញ្ចសិលថ្ងៃនេះហើយបានច្បាស់ហើយកុំឲ្យសង្ស័យនៅថ្ងៃខាងក្រោយទៀតញោមណាព្រោះនិច្ចសិលសំដៅយកសិលដែលញោមត្រូវរសាជានិច្ចហើយបัญចសិលគឺសំដៅយកសិលដែលមានសិក្ខាបទទាំង5អញ្ចឹងនិច្ចសិលបัญចសិលគឺដូចតែគ្នាទេប្រតែគេប្រើពាក្យនឹងក្នុងន័យសង្កត់ខុសគ្នាអឺន័យសង្កត់យ៉ាងម៉េចគឺថាបัญចសំដៅយកសិក្ខាបទ5នៃចៈសំដៅយកការរសាសិលជានិច្ចណាញោមណាប៉ុន្តែរួមសេចក្តីមកដូចតែគ្នាទេមិន
ខុសគ្នាទេខ្ញុំហៅចង់ហៅមួយនៃចសិលក៏បានខ្ញុំហៅថាបញ្ចសិលក៏បានដែរបងអញ្ចឹងថ្ងៃនេះអាត្មាសូមលើកយករឿងមួយមកសំដែងចែកជូនដល់ញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដើម្បីពិចារណារឿងនឹងឈ្មោះហៅថារឿងទីសាប្រមោព្រៀមទីសាប្រមោព្រៀមគឺព្រៀមជាអ្នកបង្រៀននៅត្រៃវេទដល់កូនសិស្សផ្សេងផ្សេងឬក៏ព្រៀមទីសាប្រមោកយល់មកជាពាក្យបុរាណតាមព្រះពុទ្ធសាសនាយើងធ្លាប់តែឮថាទីសាប្រមោកទីសាប្រមោកវិញយល់មកគឺសំដៅយកការសិក្សាការរៀនសូត្រនៅក្នុងគម្ពីរត្រៃវេទបាទគម្ពីរត្រៃវេទសំដៅយកជំនឿប្រមាញ់សាសនាបាទនៅក្នុងសម័យមួយមានព្រះរាជាព្រះនាមព្រហ្មទត្តព្រះអង្គសោយរាជនៅក្នុងក្រុងពារាណសីសម័យនោះមានព្រះពោធិសត្វមួយអង្គគឺព្រះបរមមកគ្រូនៃយើងនឹងគឺព្រះសម្មាសម្ពុទ្ធទ្រង់ព្រះនាមសមណគោតមយើងនឹងកាលនោះសោយប្រជាតជាព្រះពោធិសត្វនៅក្នុងត្រកោព្រាមួយឈ្មោះហៅថាឧទិចៈកាលបើព្រះពោធិសត្វប្រសូតមកមានវ័យវឌ្ឍនាការបានរៀនសូត្រចេះដឹងឆ្លាតឆ្លៀសវៃមេត្តាបៃតានឹងក៏បញ្ជូនព្រះពោធិសត្វនឹងទៅរៀននៅមហាវិទ្យាល័យហើយទៅរៀននៅមហាវិទ្យាល័យគឺថារៀនបកកែចេះស្ទាត់ជំនាញនៅអត្តន័យខ្លឹមសារនៅគម្ពីរត្រៃវេទហ្នឹងគឺចេះចប់នៅគម្ពីរត្រៃវេទហ្នឹងអញ្ចឹងល្បីល្បាញនៅក្នុងស្រុកនៅក្នុងនគរហ្នឹងព្រះរាជាក៏ទទួលស្គាល់ថាព្រះពោធិសត្វនឹងជាអ្នកប្រាជ្ញមួយពិសេសជាងគេទាំងអស់រួចហើយក៏ប្រសិទ្ធនាមថាអាចារ្យទីសាប្រមោកនៅក្នុងនគរហ្នឹងព្រះពោធិសត្វនឹងបានបើកសាលាទីសាប្រមោកនឹងបង្រៀនកូនសិស្ស500នាក់កូនសិស្សទាំងអស់ហ្នឹងលោកហៅថាមាននុប500នាក់ហ្នឹងនៅក្នុងសាលារបស់ព្រះពោធិសត្វហ្នឹងហើយកូនសិស្សទាំងអស់ហ្នឹងរៀននៅសិលសាស្ត្រគម្ពីរសាស្ត្រត្រៃវេទនឹងចេះស្ទាត់ជំនាញហើយសូត្រជារៀងរាល់ថ្ងៃស្វាធ្យាយជារៀងរាល់ថ្ងៃដូចជាប្រសងដូចជាញាតិយោពុទ្ធបរិស័ទសូត្រធម៌អញ្ចឹងគឺថាតបជំនាញនៅក្នុងការសូត្រនិងអត្តន័យខ្លឹមសារអញ្ចឹងប៉ុន្តែសម័យនោះมันមាននាឡិកាយល់មក
ក៏មិនមាននាឡិកាទេម៉ោងប៉ុន្មានយប់ម៉ោងប៉ុន្មានថ្ងៃយប់យប់ម៉ោងប្រមាណញាក់ឡើងម៉ោងប្រមាណអីចឹងណាញោមមើលសម្អោអត់មាននាឡិកាដូចយើងសោះថ្ងៃទេហើយកាលនោះលោកប្រើអីញោមដឹងណាមើលសម្អោនឹងឯងកាលកណានៅវិទូទៅមើលសម្អោដែរតាបាទកាលនោះលោកប្រើសំឡេងមន់រងាវចឹងយប់យប់ចុះថ្ងៃសំឡេងមន់រងាវបើថ្ងៃអត់គិតទេគិតតែយប់ណាញោមហ៎បាទចឹងមន់រងាវម៉ោងប៉ុន្មានគឺគាត់នាំគ្នាក្រោកម៉ោងហ្នឹងដើម្បីសូត្រធម៌ម៉ោង3ដើម្បីស្វាធ្យាយយល់ណាសូត្រម៉ោង3អូព្រលឹមឡើងម៉ោង3ម៉ោង4ហ្នឹងបើគឺថាមន់រងាវនាំគ្នាក្រោកឡើងអស់គ្នាស្វាធ្យាយនៅគម្ពីរត្រៃវេទម៉ោងងារម៉ោង3តហើយដល់ពេលយូរថ្ងៃយូរខែយូរឆ្នាំអញ្ចឹងទៅមន់ហ្នឹងមន់ល្អដូចជានាឡាកាហើយមាននុកទាំងអស់ហ្នឹងគោរពប្រតិបត្តិតាមតមន់ហ្នឹងមន់ហ្នឹងក៏ស្លាប់ទៅមន់មន់ល្អហ្នឹងក៏ស្លាប់ទៅអញ្ចឹងក៏គិតនាំគ្នាថាត្រូវរកមន់មួយទៀតដើម្បីទុកចិញ្ចឹមថែរក្សាឲ្យរងាវនិងប្រតិបត្តិស្វាធ្យាយព្រះធម៌ដោយដែលយើងធ្វើកន្លងមកហ្នឹងអញ្ចឹងក៏មាននុកមួយបានចូលទៅក្នុងព្រៃចូលទៅក្នុងព្រៃខ្មោចមិនព្រៃធម្មតាគឺព្រៃខ្មោចព្រៃដែលអ្នកស្រុកអ្នកភូមិនឹងយកខ្មោចទៅបោះចោលហើយក៏ប្រទះឃើញមាន់កកមួយនៅក្នុងព្រៃហ្នឹងវាចាប់បានមកហើយចាប់បានមកយកមករសាអញ្ចឹងថែរសានៅក្នុងទីដែលខ្លួនឯងរស់នៅហ្នឹងហើយមន់នៅក្នុងព្រៃហ្នឹងវាមិនរងាវដូចតែមន់ស្រុកទេរងាវមិនដឹងពេលមិនដឹងកាលមិនដឹងម៉ោងប៉ុន្មានណាញោមណាព្រោះមន់ព្រៃហ្នឹងមិនដូចមន់ស្រុកឯណាវាខុសគ្នាវាធ្លាប់ទៅនៅក្នុងព្រៃអញ្ចឹងហើយសម្គាល់ព្រៃហ្នឹងថាជាភូមិស្រុករបស់ខ្លួនឯងរងាវតាមនៅឃើញមិនដែលជួបមន់ដតីទៀតនៅតែម្នាក់ឯងនៅក្នុងព្រៃហ្នឹងចឹងចេះតែរងាវទៅនៅក្នុងស្រុកក៏មិនដឹងតែក្នុងស្រុកបើចេះទម្លាប់រងាវដូចនៅក្នុងព្រៃហ្នឹងទៅតែអញ្ចឹងហើយពាក់កណ្ដាលយប់ក៏រងាវហើយថ្ងៃរះហើយក៏នៅតែរងាវដល់ពេលអញ្ចឹងទៅមាននុកទាំង500ហ្នឹងឡើងសោធរហ្នឹងមិនទៀងទាត់ឲ្យទៅលឺមាត់រងាវឡើងមកចក្រដាយុគក៏ឡើងសោធរដល់ពេលសោធរទៅសឹងទៅវិញទៅក៏ហួសមកហួសមកក្រោកអញ្ចឹងទៅគេគិតអញ្ចឹងទៅមន់ក៏មិនដឹងពេលវេលា
មាននោះហ្នឹងក៏មិនដឹងពីវេលាផងឡើងសោធរផងទៀតមិនបានឡើងសោធរហើយចុះប្រមាណហ្នឹងជួនកាលលងាវនៅពេលថ្ងៃទៅហើយយោតែពេលមួយនឹងងាវនៅពេលថ្ងៃរះហើយមិនបានឡើងសោធរទេបងចឹងហើយនាំឲ្យផ្លេចធរប្រមាណងាវអត់ព្រៀងដល់ពេលផ្លេចធរចឹងទៅនាំគ្នាគិតអីមួយនេះមិនកើតទេរឿងយូរមិនដឹងពេលវេលាអញ្ចឹងចឹងហើយយើងគិតធ្វើម៉េចព្រៃធរអស់ហើយតក៏ខឹងមន់ហ្នឹងញោមខឹងមន់ហ្នឹងក៏នាំគ្នាច្បាច់កមន់ហ្នឹងសម្លាប់ស្មានយកទៅស្ងោអស់ទៅតតែនឹងទោសៈចូលអញ្ចឹងហើយយកទៅស្ងោអស់ទៅក៏ទោសៈពេញកូនសាសហ្នឹងទៅប្រាប់គ្រូទៅប្រាប់គ្រូថាអូលោកគ្រូមួនដែលយើងទាំងអស់គ្នាមាននៅចុងក្រោយមួនដែលបានមកពីព្រៃហើយហ្នឹងរងាវមិនដឹងពេលវេលាជួនកាលពាក់កណ្ដាលអាទិត្យក៏រងាវជួនកាលភ្លឺហើយក៏រងាវបណ្ដាលឲ្យយើងហ្នឹងប្រតិបត្តិមិនបានផ្លេចធម៌ផ្លេចអាអញ្ចឹងហើយក៏ខឹងមួនហ្នឹងឥឡូវសម្លាប់ចោលហើយហើយលោកគ្រូថាម៉េចទៅលោកគ្រូនឹងក៏ថាទោសដែលកើតមកអំពីការផ្លេចធွာទាំងអស់ហ្នឹងគឺមកអំពីមន់ហ្នឹងគឺមន់ហ្នឹងរងាវមិនដឹងកាលៈទេសៈមិនដឹងពេលវេលាពេលណាគួររងាវពេលណាគួរដេកទេញោមគ្រូនឹងបញ្យល់ថាអញ្ចឹងអញ្ចឹងទោសហ្នឹងមិនមែនមកពីកូនសិស្សទាំងអស់ហ្នឹងទេតូនហ្នឹងមកអំពីមន់ជាអ្នករងាវមិនដឹងពេលវេលាធ្វើឲ្យកូនសិស្សទាំងអស់ហ្នឹងប្រតិបត្តិធម៌អាមិនទៀងទាត់ផ្លេចធម៌ផ្លេចអាយអញ្ចឹងអញ្ចឹងរឿងនៃសេចក្តីដែលញោមបានស្ដាប់តាំងពីដើមរហូតដល់ចប់ហ្នឹងចង់និយាយថាអ្នកចេះអ្នកដឹងកាលណាចេះមិនប្រកាសដឹងមិនប្រកាសមានទុះណាយមណាចេះដឹងហើយមិនស្គាល់ពេលវេលាក៏មានទុះអញ្ចឹងដូចជាមួនហ្នឹងមួនហ្នឹងលោកពងដឹងមិនច្បាស់ថានៅក្នុងឱកាសហ្នឹងជាឱកាសគូរងាវតែកដាត្រៀមរងាវរងាវខុសកាលក៏នាំឲ្យអ្នករតីនឹងខុសដែរហើយភ្លឺហើយរងាវរងាវខុសកាលក៏នាំឲ្យអ្នករតីនឹងខុសដែរគឺថាអ្នករតីខុសមកអំពីខ្លួនឯងម្នាក់ហ្នឹងអញ្ចឹងខ្លួនឯងម្នាក់ហ្នឹងជាអ្នកទទួលកំហុសកំហុសហ្នឹងទោះបីជាកូនសិស្សទាំងអស់ហ្នឹងសម្លាប់មួយហ្នឹងក៏មិនមែនជាទោសកំហុសរបស់អ្នកទាំងអស់ហ្នឹងទោសកំហុសមួយហ្នឹងណាញោមណាឡើយញោមគិតមើលតើចឹងមែនអត់ញោមអត់ទោសអីចា
បានមានទុំមាន់ហើយកូនមាន់នៅព្រៃនៅផ្ទះវានឹងស្រួលតែចាប់គ្នាយកមកហើយបានន័យថាអាហ្នឹងគឺដាច់ប៉ាណាមួយបាត់ហើយនៅផ្ទះគេយកទូបីតែខាងមាន់ហ្នឹងនិយាយមិនដឹងកាលមែនពិតប៉ុន្តែសម្រាប់មាន់ហ្នឹងគឺទុំមួយបាត់ហើយមិនថាมันមានទុំមិនបងដាច់ប៉ាណាសម្រាប់គេចង់ចេះសិលអាចចេះស្វល់បានមកហើយប្រាប់ណាចឹងមានន័យថាញោមទាំងអស់ហ្នឹងមិនស្របតាមរឿងហ្នឹងទេអឺរឿងហ្នឹងបញ្យល់ប្រាប់ថាកំហុសដែលកើតមានដល់កូនសិស្សទាំង500ហ្នឹងមកអំពីមន់ហ្នឹងរងាវមិនដឹងកាវិលាចុះកណាឲ្យកណាយោមចឹង500ហ្នឹងមន់ព្រៃធ្លាប់ព្រៃអាប្រតិបត្តិមន្តអាមន្តទៀតណាយមណាឥឡូវយើងគិតមើលទី1មន្តនៅក្នុងព្រៃដោយយើងចន្ទ្រាមានប្រសាសន៍ណែចាក់គ្នាមកមាននប់នឹងទៅចាប់មន្តអំពីក្នុងព្រៃគ្នាហើយមកនៅក្នុងស្រុកគ្នានៅស្រុកនៅព្រៃតាគ្នាមានមកនៅនេះណាទៅចាប់គេមកមាន់ព្រៃនឹងមកស្រុកនៅអត់ស្រុកអីបើឡៃស្រាប់មកសិនយើងសួរស្មាតមកបញ្យោប្រាប់យោមកយោគិតគ្នាមាន់ហ្នឹងកាលបើមកនៅក្នុងស្រុកហើយក៏មិនដឹងថាអូនេះគឺជាស្រុកមិនមែនព្រៃមាន់ហ្នឹងអត់ដឹងអត់ដឹងញោមណាណាបើសិនជាមាន់នឹងដឹងល្អឥឡូវឯងឈប់នៅព្រៃហើយឯងនៅស្រុកវិញអញ្ចឹងស្រុកហ្នឹងគេរស់នៅយ៉ាងណាយ៉ាងណាអញត្រូវតែធ្វើតាមអ្នកស្រុកហ្នឹងអញធ្វើតាមគេណាញោមណាប៉ុន្តែមាន់នឹងអត់ដឹងទេគេថានៅតែយកទម្លាប់នៅក្នុងព្រៃហ្នឹងមកដាក់នៅក្នុងស្រុកហ្នឹងនឹងទី1ទី2មួយហ្នឹងតែម្នាក់ឯងតែមួយហើយមាននប500នាក់ចិញ្ចឹមថែរក្សាឲ្យនៅក្នុងស្រុកដោយស្រួលហើយគ្រប់ដូចជានាឡិកាអញ្ចឹងគ្រប់ណាណាញោមណាគេថាឲ្យទៅមករងាវគឺយើងធ្វើតាមមួយណាញោមវានេះនៅព្រៃផ្សេងមកស្រុកនេះមិនដឹងដែរអញ្ចឹងមាន់នឹងជាត្រីវិស័យជានាឡិកាគឺជាគ្រូមួយសម្រាប់ឲ្យមាននុបទាំង500ហ្នឹងធ្វើតាមគ្រូតាហើយយំហ្នឹងគ្រូប្រាប់មកប្រាប់ពេលវេលាចាឥឡូវមាន់ហ្នឹងអត់ដឹងអត់ដឹងថាមាននុបទាំង500គ្រប់ខ្លួនឯងប៉ុណ្ណាចិញ្ចឹមថារសាខ្លួនឯងប៉ុណ្ណាហើយខ្លួនឯងត្រូវបម្រើត្រូវធ្វើការឲ្យមាននុបទាំង500នឹងយ៉ាងណាអត់ដឹងទេអត់ដឹងទេហើយញោមណាអត់ដឹងទេបាទអញ្ចឹងយើងគិតមើលថាមួយមិនដឹងព្រៃមិនដឹងស្រុកមួយមិនដឹងម្ចាស់គ្រូថែរក្សាខ្លួនឯងតើទោះនឹង
ធ្លាក់ទៅលើពីណាចឹងអានកណាឆ្ងល់តូននឹងធ្លាក់ទៅលើមាត់ឬក៏ធ្លាក់ទៅលើអ្នកសម្លាប់អ្នកទៅយកមកនឹងអញអ្នកសម្លាប់ហ្នឹងឥឡូវឧទាហរណ៍នៅក្នុងសហរដ្ឋអាមេរិកគេមានច្បាប់ទម្លាប់ល្អត្រឹមត្រូវថែរក្សាការពារយើងឲ្យទៅជាមនុស្សល្អឲ្យមានគុណធម៌ខំប្រឹងរៀនសូត្រខំប្រឹងធ្វើការងារផ្សេងផ្សេងដើម្បីអភិវឌ្ឍខ្លួនយើងគ្រួសារយើងនិងសង្គមជាតិយើងប៉ិនតែយើងអត់ដឹងទេញោមយើងអត់ដឹងថាប្រព័ន្ធដឹកនាំគ្រប់គ្រងប្រទេសនឹងល្អយ៉ាងណាដែរយើងអត់ដឹងទេយើងធ្វើខុសប្រព័ន្ធដឹកនាំគ្រប់គ្រងរបស់គេណាយើងខុសយើងធ្វើផ្ទុយញោមតែយើងធ្វើផ្ទុយទៅលួចទៅប្លន់ទៅធ្វើអំពើអាក្រក់ឯងផ្សេងផ្សេងរហូតដល់ថ្ងៃមួយប្លន់គេគេបាញ់សម្លាប់ចោលដល់ពេលគេបាញ់សម្លាប់ចោលណាមានទុំនោះស្លាប់ណែអ្នកស្លាប់នោះមានទុំនោះមនុស្សដូចជាខុសពីមន់មន់គ្នាដឹងអីចេះតែលងាវនៅតែព្រៃឯនោះហើយយកមកស្រុកគ្នាមានដឹងតែចេះស្អីមនុស្សតើដឹងមានបញ្ញាមានស្អីដឹងគ្រប់បែបយ៉ាងហេតុអីក៏ទៅស្លាប់គ្នាដូចអត់មានមេត្តាបាទមន់ព្រៃមនុស្សស្អប់អកាមន់ក្តីមនុស្សក្តីគឺចង់និយាយថាកាលណាបើមិនដឹងគឺទូកំហុសធ្លាក់លើខ្លួនឯងយំយល់ទេធ្លាក់ទៅលើអ្នកធ្លាក់ទៅលើមន់ហ្នឹងធ្លាក់លើអ្នកចាស់ធ្លាក់លើខ្លួនឯងដែលខ្លួនឯងធ្វើដោយមិនដឹងដោយមិនដឹងងារខុសគេបានគេសម្លាប់អញ្ចឹងនិយាយថាអញ្ចឹងចុះអ្នកសម្លាប់ហ្នឹងតើខុសអីអត់និយាយមិនខំហ្នឹងអ្នកសម្លាប់ហ្នឹងបើយើងនិយាយតាមសិលសិល5ដែលញោមបានរសាកំពុងរសាថ្ងៃហ្នឹងគឺសម្លាប់សត្វវាមានទោសហើយគណាបើមួនបើវាមានទោសហើយមិនអត់ទេគឺសម្លាប់សត្វបាណាតិបាតាវីរមនីសិក្ខាបទំសមាធិយាមិកុំឲ្យសម្លាប់សត្វសំបីតែសត្វតូចស្រមោចអាអីក៏អត់ដឹងអីក៏ដោយឲ្យតែមានជីវិតណាញោមឲ្យតែមានជីវិតអញ្ចឹងមួនហ្នឹងជាសត្វមួយមានជីវិតដែលមានជីវិតយើងមិនគួរសម្លាប់ទេប៉ុន្តែរឿងហ្នឹងសង្កត់ធ្ងន់ទៅលើការដែលមិនដឹងញោមការដែលមិនដឹងការណាបើយើងចេះហើយយើងមិនដឹងកាលៈទេសៈឬក៏ចេះមិនច្បាស់ទុះនឹងវាធ្លាក់ទៅលើខ្លួនឯងណាមនុស្សក៏ដោយសត្វក៏ដោយឥឡូវយើងគិតមើលថាបើក្នុងគ្រួសារយើងមួយមានប្តីមានប្រពន្ធមានកូនមានចៅណាឪពុកម្ដាយនឹងស្រឡាញ់កូនចៅខ្លាំងណាស់ណាចិញ្ចឹមថែរក្សាការពារគ្រប់បែបយ៉ាងទាំងអស់លះបង់ដើម្បីកូនដើម្បីចៅតែកូនចៅអត់យល់អត់យល់អំពីគុណរបស់ឪពុកម្ដាយទេអត់យល់អំពីអំពើល្អរបស់ឪពុកម្ដាយទេអត់ស្ដាប់បង្គាប់ឪពុកម្ដាយនឹងអត់ធ្វើការតបស្នងសងគុណចំពោះឪពុកម្ដាយនឹងវាដឹងណា
អញ្ចឹងវាចេះតែធ្វើលោកប្រមាលៀងដែរចឹងធ្វើខុសទំនៀមទម្លាប់ធ្វើខុសអ្វីអ្វីដែលពុកម្ដាយចង់បានហ្នឹងឥឡូវទូធ្លាក់ទៅលើពីណាយោកូនអូធ្លាក់ទៅលើពីណាគឺធ្លាក់ទៅលើកូនហ្នឹងឯងទៅនិយាយពីកម្មណានាធ្វើណនងទទួលអូណានាធ្វើបាបបានបាបណានាធ្វើបុណ្យគឺបានបុណ្យទោះបីជាអ្នកដតីខំប្រឹងថែរក្សាការពីចិញ្ចឹមយ៉ាងណាក៏ដោយក៏ជួយនៅនឹងជួយដែរអូយហើយចាំត្រីអើយក៏ជួយនៅនឹងមិនរួចដែរអូអញ្ចឹងបើនិយាយពីទោសហ្នឹងអ្នកសម្លាប់ហ្នឹងមិនអត់ទោសទេញោមសម្លាប់គេហើយអត់ទោសវិញប៉ុន្តែចង់និយាយថាទោសដ៏ធ្ងន់ដ៏ធំបំផុតនោះគឺមកអំពីខ្លួនឯងអើមកអំពីខ្លួនឯងតែជាអ្នកមិនដឹងរងួងមិនដឹងកាលមិនដឹងពេលវេលាមិនដឹងតែគេស្រឡាញ់ខ្លួនឯងមិនដឹងតែគេគោរពតាមខ្លួនឯងមិនដឹងតែគេយកខ្លួនឯងជាគ្រូហើយចេះតែធ្វើឲ្យគេនឹងវិនិច្ឆ័យអន្តរាយរហូតដល់បាត់អស់នៅសិលសាស្ត្រណាយំបើបាត់អស់នៅសិលសាស្ត្រមកអំពីការមិនដឹងខ្លួនឯងហ្នឹងឯងហើយញោមយកទៅពិចារណាតាមទៀតទេញោមហ៎ព្រោះប៉ុន្តែអត្តន័យនៅក្នុងរឿងហ្នឹងចង់និយាយអំពីការមិនចេះការមិនដឹងហើយចេះមិនប្រកបគឺនាំឲ្យមានទុក្ខដល់ខ្លួនឯងទាំងសូមអរគុណទានាព្រះអរចំពោះបុណ្យកុសលញោមគ្រប់គ្រប់គ្នាញោមបានបន់បានកសលការដំពីអមិសទាននិងធម្មទាននៅក្នុងឱកាសនេះទើសជួនទៅដល់បព្វការីជួនរបស់ញាតិញោមគ្រប់គ្រប់គ្នាមានការបេតាស្វាមីនិងក្រុមគ្រួសារយន្តការទាំង7សន្តានសូមអស់លោកទាំងអស់បានបន់បានកសលគ្រប់គ្រប់គ្នារួចផុតពីទុក្ខភ័យគ្រប់បែបយ៉ាងបានកើតនៅក្នុងសុគតិភព8ខានឡើយហើយម្យ៉ាងទៀតសូមយកទាំងអស់ក្រុមគ្រួសារកូនចៅញាតិមិត្តបានប្រកបនូវសម្បត្តិទាំងឡាយ3ប្រការគឺមនុស្សទេវតាព្រះនិព្វានយកប្រាថ្នាចង់ណាយកណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកំបីអខានាសាធុសាធុសា